cho cái mà đã thơ nó cái miền đẹp thà cái miền bắp miền ấy xôm ao lùi bên này bên nói Chơ chùm lông mà rách rộp quán đám môn tray chùm niên cho lại thà chăm bằng krap pê chơ ni làng lán ta bất đại rực tế rư rong chăm chênh pê xê rùi. ខេត្តព្រះវិហារហេតុអ្វីមន្ត្រីជំនាញមួយចំនួននៅថ្នាក់ក្រោមជាតិតែងតែឆ្លើយតបម្ដងចេះឆ្លើយម្ដងចុះឆ្លើយម្ដងថារវល់ម្ដងទៀតឆ្លើយថាខ្វះកម្លាំងម្ដងឆ្លើយថានៅឆ្ងាយមិនអាចទៅទាន់ពេលជាក់ស្ដែងនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2025ក្រុមការងារអ្នកសារព័ត៌មានបានប្រទះឃើញគំនរឈើរាប់ពាន់ដើមជាច្រើនគំនរជាប្រភេទឈើ3ជ្រុងជាឈើចន្លុំម្រេចនៅក្នុងដីឡូមួយកន្លែងដែលស្ថិតក្នុងភូមិឆែបកើតឃុំឆែប1ស្រុកឆែបខេត្តព្រះវិហារមន្ត្រីជំនាញឆ្លើយថាទុកសិនចាំបង្ក្រាបពេលឡើងឡានដើម្បីចាប់បានទាំងអស់តើពិតដែរឬទេឬចាំឈ្មួញរត់ច្បាប់រួចសិនជុំវិញរឿងនេះលោកសេងលៀងមេព្រៃឆែបបានឆ្លើយថារងចាំឈើនេះឡើងឡានសិនទើបបង្ក្រាបទាំងឈើទាំងរថយន្តនិងមនុស្សតែម្ដងបច្ចុប្បន្នពលរដ្ឋកំពុងតែដាក់ការសង្ស័យថាសមត្ថកិច្ចក៏ដូចជាមន្ត្រីជំនាញមួយចំនួនកំពុងតែអនុវត្តផ្ទុយអំពីច្បាប់ដែលបានកំណត់ហើយព្រោះតែត្រូវដងត្រូវផ្លែជាមួយបទល្មើសហើយមើលទៅពេលបានកន្ទេលធំហើយតែងតែបន្លំដេកតើពិតដែរឬទេព្រោះដឹងថាដំរីងាប់ហើយនៅតែយកចង្អេរទៅបិទបាំងទៀតតើចិត្តឬទេប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថាឈើចន្លង់ម្រេចនេះជារបស់មេឈ្មួញជនជាតិវៀតណាមឲ្យមេការឈ្មោះឌិនជាអ្នកមើលការខុសត្រូវអ្នករត់ច្បាប់ឯកសារពាក់ព័ន្ធឈើខុសច្បាប់ទៅជាឈើស្របច្បាប់ព្រោះមន្ត្រីខលខូចមួយចំនួនពួកគេអត់ខ្វល់ពីការបាត់បង់ធនធានធម្មជាតិព្រៃឈើធម្មជាតិដែលជាទ្រព្យសម្បត្តិរបស់រដ្ឋឡើយគេខ្វល់តែរឿងមួយគឺលោកតាលុយតែប៉ុណ្ណោះព្រោះវាជាឆ្នាំងបាយរបស់ពួកគេសូមរំលឹកថាហេតុអ្វីបានជាជំនាញមិនបង្ក្រាបខណៈដឹងហើយឮហើយថាឈើនេះជាប្រភេទឈើ3ជ្រុងចន្លង់ម្រេចនាំចេញទៅប្រទេសវៀតណាមដោយមានគំនរជាច្រើនកន្លែងក្នុងដីឡូផ្ទះលោកខៀងស្ថិតនៅភូមិឃុំខាងលើហើយបែរជាឆ្លើយថាទុកសិនរងចាំត្រីចូលលបសិនចាំបង្ក្រាបចាប់ទាំងអស់ឬរងចាំម្ចាស់រត់ការបានច្បាប់សិននេះគ្រាន់តែជាពាក្យដោះសាររបស់មន្ត្រីជំនាញតែប៉ុណ្ណោះមែនឬតាមពិតមន្ត្រីរូបនេះទុកពេលឈើឡើងឡាននិងរៀបចំឯកសារច្បាប់ដើម្បីចេញពេលសេរួចរាល់ទៅបង្ក្រាបតើទៅរួចដែរឬទេតើនេះជាលេសទុកពន្យាពេលដើម្បីងាយស្រួលដល់មេឈ្មួញដែលគេដឹងថាជាជនជាតិវៀតណាមឲ្យមេការឈ្មោះឌិនដើរបំផុសឲ្យពលរដ្ឋកាប់ឈើផ្ដួលអាជ្រៀកដឹកយកមកលក់ឲ្យខ្លួនក្នុងមួយបង្គោល 10000 រៀលបានច្រើនគ្រប់មួយរថយន្តយីដុបទើបរត់ច្បាប់ដើម្បីងាយស្រួលធ្វើដំណើរដោយគ្មានការរំខានតាមដងផ្លូវដើម្បីឆ្ពោះទៅកាន់ព្រំដែនកម្ពុជាវៀតណាមឆ្លងដែនចូលទីផ្សារអន្តរជាតិវៀតណាមតែម្ដងនេះហើយជាល្បិចខ្លាស៊ីគោខ្ញុំកែសំណាងមេកុងញូ